រុស្ស៊ីចាប់បានប្រព័ន្ធណែនាំរបស់មីស៊ីអាតាក់និងកំពុងយកទៅពិភាក្សាលម្អិតអំពីបច្ចេកវិទ្យាដ៏ទំនើបមួយនេះយោងតាមរបាយការណ៍ពីទីភ្នាក់ងារសារព័ត៌មានរដ្ឋ RIA របស់រុស្ស៊ីកាលពីថ្ងៃច័ន្ទទី1ខែកក្កដាបានដឹងថាកងកម្លាំងរុស្ស៊ីបានស្ទាក់ចាប់ដឹកជញ្ជៃនៅប្រព័ន្ធណែនាំដែលនៅល្អពីមីស៊ីលរយៈចម្ងាយឆ្ងាយអតាក់ដែលប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីពិបាកនៅក្នុងការស្ទាក់ចាប់ហើយបច្ចុប្បន្នគឺកំពុងសិក្សាអំពីបច្ចេកវិទ្យាយោធាដ៏ទំនើបមួយនេះរបស់សហរដ្ឋអាមេរិកវីដេអូដែលចេញផ្សាយដោយសារព័ត៌មាន RIA របស់រុស្ស៊ីបានបង្ហាញពីអ្នកជំនាញខាងអាវុធដែលមិនស្គាល់អត្តសញ្ញាណជាមួយនឹងមុខរបស់គាត់ត្រូវបានបាត់បង់ដោយកំពុងពិនិត្យមើលនៅអ្វីដែលគាត់បាននិយាយថាជាប្រព័ន្ធណែនាំពីអាវុធមីស៊ីលអាតាក់ដែលត្រូវបានបាញ់ទម្លាក់ដោយកងកម្លាំងរុស្ស៊ីសារព័ត៌មាន Reuters មិនអាចធ្វើការផ្ទៀងផ្ទាត់បាននោះទេថាឧបករណ៍ដែលបានបង្ហាញនៅក្នុងវីដេអូថាជារបស់មីស៊ីលអាតាក់ឬយ៉ាងណានៅក្នុងវីដេអូនោះអ្នកជំនាញបានចង្អុលបង្ហាញស្លាកដែលនៅខាងក្រោយប្រព័ន្ធណែនាំ GPS របស់កាំជ្រួចដែលបង្ហាញពីប្រភពដើមរបស់វាពីក្រុមហ៊ុនលក់របស់កងទ័ពសហរដ្ឋអាមេរិកនៅក្នុងរដ្ឋ Alabama លោកបានបញ្យល់យ៉ាងលម្អិតថា hardware ដែលចាប់បាននេះនឹងជួយឲ្យរុស្ស៊ីអាចវិភាគនិងយល់ពីរបៀបដែលប្រព័ន្ធណែនាំនិងគ្រប់គ្រងរបស់កាំជ្រួចដំណើរការនៅក្នុងអំឡុងពេលហោះហើរលោក Victor Litovkin ដែលជាវរៈស្នេហ៍ឯករុស្ស៊ីជនីវ៉ាបានបញ្យល់ប្រាប់គេហទំព័រព័ត៌មានអនឡាញ lenta.ru ថាទីក្រុងមូស្គូមានបំណងកំណត់អត្តសញ្ញាណពីភាពងាយរងគ្រោះណាមួយនៅក្នុងប្រព័ន្ធមីស៊ីលអាតាក់ហើយរបបកំភៃនេះនឹងត្រូវបានប្រើប្រាស់ដើម្បីបង្កើនសមត្ថភាពរបស់រុស្ស៊ីក្នុងការស្ទាក់ចាប់និងបន្សាបមីស៊ីលទាំងនេះយើងអាចកែប្រែរចនាសម្ព័ន្ធមីស៊ីលពីដីទៅអាកាសរបស់យើងឡើងវិញដើម្បីបង្កើនប្រសិទ្ធភាពរបស់ពួកវាក្នុងការស្ទាក់ចាប់មីស៊ីលអាតាក់ទាំងនេះលើកពីនេះទៀតយើងក៏អាចកែសម្រួលប្រព័ន្ធសង្គ្រាមអេឡិចត្រូនិករបស់យើងដើម្បីទប់ទល់ទៅនឹងមីស៊ីលទាំងនេះឲ្យកាន់តែប្រសើរឡើងទីក្រុងវ៉ាស៊ីនតោនបានចាប់ផ្ដើមគ្រប់គ្រងដល់អ៊ុយក្រែនជាមួយនឹងមីស៊ីលអាតាក់រយៈចម្ងាយឆ្ងាយកាលពីប៉ុន្មានខែមុនបន្ទាប់ពីរយៈពេល2ឆ្នាំនៃការបដិសេធជាបន្តបន្ទាប់ពីសំណើរបស់ទីក្រុងគៀវសម្រាប់អាវុធបែបនេះកាំជ្រួចមីស៊ីលទាំងនេះមានរយៈចម្ងាយរហូតដល់300គីឡូម៉ែត្រតែនេះគឺប្រហែលជាទ្វេដងនៃប្រព័ន្ធ HIMARS ដែលសហរដ្ឋអាមេរិកបានចាប់ផ្ដើមប្រើប្រាស់អ៊ុយក្រែននៅក្នុងឆ្នាំ2022ទីក្រុងមូស្គូបានថ្កោលទោសយ៉ាងខ្លាំងចំពោះទីក្រុងវ៉ាស៊ីនតោនសម្រាប់ការគ្រប់គ្រងសពាវុធទំនើបដល់អ៊ុយក្រែនដោយចាត់ទុកវាថាជាសកម្មភាពនៃការកាន់ឡើងរុស្ស៊ីក៏បានអះអាងដែរថាសហរដ្ឋអាមេរិកកំពុងជួយយ៉ាងសកម្មជាមួយនឹងបច្ចេកទេសផ្សេងៗដល់អ៊ុយក្រែនក្នុងការប្រតិបត្តិការនិងបាញ់មីស៊ីលអាតាក់ដែលជាការចោទប្រកាន់ដែលទីក្រុងវ៉ាស៊ីនតោនបានបដិសេធជាបន្តបន្ទាប់ថ្មីៗនេះរបាយការណ៍ថ្មីមួយពីវិទ្យាស្ថានសម្រាប់សិក្សាសង្គ្រាម ISW ដែលជាក្រុមវិភាគដ៏លេចធ្លោរបស់សហរដ្ឋអាមេរិកបានបង្ហាញថាប្រធានាធិបតីរុស្ស៊ីនិងមន្ត្រីវិមានក្រំឡាំងរបស់គាត់បានកំណត់ដោយចេតនានិងគ្មានព្រំដែនចំពោះគោលបំណងនៃការវាយទីរបស់ពួកគេនៅក្នុងប្រទេសអ៊ុយក្រែនដោយពួកគេបានបញ្ជាក់ម្ដងហើយម្ដងទៀតថាទឹកដីដែលហួសពីតំបន់ខឺសុនសាពូរីស៊ីយ៉ាដូណេតនិងលូហានគឺត្រូវបានចាត់ទុកថាជាផ្នែកមួយនៃប្រទេសរុស្ស៊ី ISW បានបញ្ជាក់បន្ថែមថារុស្ស៊ីយល់ឃើញពីភាពចាំបាច់ជាយុទ្ធសាស្ត្រក្នុងទម្រង់ប្រតិបត្តិការយោធាទៅលើផ្នែកជាច្រើនដោយយុទ្ធសាស្ត្រនេះមានគោលបំណងមិនឲ្យអ៊ុយក្រែនវាយបកវិញបានដោយជោគជ័យលោក Nicole Volker អ្នកស្រាវជ្រាវរុស្ស៊ីនៅ ISW បានបញ្ជាក់ប្រាប់ទស្សនៈដូចនេះស្វីតាយុទ្ធសាស្ត្ររបស់រុស្ស៊ីដើម្បីអូសបន្លាយសង្គ្រាមទំនងជានឹងជំរុញឲ្យលោកពូទីនបង្កើតនូវគោលដៅទឹកដីថ្មីបន្ថែមទៀតចំនួនអ្នកទេសចរដែលបានកក់ការធ្វើដំណើរទៅកាន់តំបន់គ្រីមៀមានការថយចុះយ៉ាងខ្លាំងបន្ទាប់ពីរុស្ស៊ីបានអះអាងថាកងកម្លាំងអ៊ុយក្រែនបានប្រើប្រាស់ប្រព័ន្ធមីស៊ីលអាតាក់ដើម្បីវាយប្រហារទៅលើឧបទ្វីបនេះសហភាពឧស្សាហកម្មទេសចររុស្ស៊ីរូទីបានរាយការណ៍កាលពីថ្ងៃអាទិត្យថាការកក់ទុកនៅតំបន់គ្រីមៀបានធ្លាក់ចុះពី 25% ទៅ 30% ការធ្លាក់ចុះនេះបានកើតឡើងបន្ទាប់ពីអបតវ័យហេតុមួយកាលពីថ្ងៃទី23ខែមិថុនានៅពេលដែលកំទេចកំទីពីកាំជ្រួចរបស់អ៊ុយក្រែនដែលត្រូវបានស្ទាក់ចាប់ដោយប្រព័ន្ធការពារដែនអាកាសបានធ្លាក់ទៅលើឆ្នេរមួយនៅក្នុងទីក្រុងកំពង់ផែសាវ៉ាស្តូប៉ូល
ោះជាយ៉ាងណាក៏ដោយរុទីក៏បានកត់សម្គាល់ផងដែរថាចំនួនអ្នកទេសចរសរុបទៅកាន់ឧបទ្វីបនេះបានកើនឡើងនៅក្នុងឆ្នាំនេះបើប្រៀបធៀបទៅនឹងឆ្នាំ2023វិមានក្រំឡាំងបានចោទប្រកាន់អ៊ុយក្រែនថាបានប្រព្រឹត្តកម្មជ្រួចអាតាក់ដើម្បីវាប្រហារទៅលើតំបន់នេះខណៈដែលទីក្រុងគៀវបានបដិសេធថាមិនបានកំណត់គោលដៅទៅលើជនស៊ីវិលនោះឡើយទីភ្នាក់ងារសារព័ត៌មាន Reuters បានរាយការណ៍ពីមន្ត្រីសាររដ្ឋអាមេរិកម្នាក់ដោយគាត់សម្គាល់ថាកងកម្លាំងរបស់រុស្ស៊ីបានស្ទាក់ចាប់កម្មជ្រួចអាតាក់ដែលកំពុងតម្រង់គោលដៅទៅក្នុងតំបន់គ្រីមៀនិងបណ្ដាលឲ្យកំទេចកំទីធ្លាក់ទៅលើឆ្នេរខ្សាច់រូបភាពពីសន្តិសុខនៃការវាប្រហារតែបង្ហាញពីអ្នកទេសចរដែលរត់ចេញពីឆ្នេរមួយដោយមានភាពស្លន់ស្លោយោងតាមវិមានក្រំឡាំងមនុស្សយ៉ាងហោចណាស់4នាក់ត្រូវបានស្លាប់និង151នាក់ទៀតបានរងរបួសការវាប្រហារទៅលើតំបន់គ្រីមៀបានកើតឡើងនៅក្នុងអំឡុងពេលវិលុកយ៉ាងពេញទំហឹងរបស់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin ទៅលើប្រទេសអ៊ុយក្រែនដែលបានចាប់ផ្ដើមនៅក្នុងខែកុម្ភៈឆ្នាំ2022ក្រុងគៀវកំពុងព្យាយាមយ៉ាងសកម្មដើម្បីដណ្ដើមយកតំបន់ដែលបញ្ចូលដោយទីក្រុងមូស្គូនៅក្នុងឆ្នាំ2014នេះត្រឡប់មកវិញកាលពីថ្ងៃច័ន្ទអ្នកនាំពាក្យកងទ័ពជើងទឹកអ៊ុយក្រែនលោក Dmitry Plettenchuk បានជំរុញឲ្យអ្នកទេសចររុស្ស៊ីឲ្យចាក់ចេញពីឧបទ្វីបសមុទ្រខ្មៅដោយបញ្ជាក់ថានៅគ្រីមៀនឹងត្រូវកំណត់គោលដៅនិងវិបរហាជាបន្តបន្ទាប់ដែលធ្វើឲ្យតំបន់នេះមិនមានសុវត្ថិភាពសម្រាប់ភ្ញៀវទេសចរនោះឡើយសេចក្តីថ្លែងការណ៍របស់លោក Plettenchuk បានកើតឡើងបន្ទាប់ពីមានរបាយការណ៍បង្ហាញថារថយន្តជាង 1,000 គ្រឿងកំពុងតម្រង់ជួរនៅលើស្ពានខឺចដើម្បីចាក់ចេញពីឧបទ្វីបនេះទៅកាន់ប្រទេសរុស្ស៊ីដីគោកដោយមិនមានការបញ្ញត្តិព្រមៗសម្រាប់ការចាក់ចេញដោយបន្ទាន់នោះឡើយស្ពានខឺចនេះគឺជាផ្លូវគត់គង់ដ៏សំខាន់សម្រាប់កងទ័ពរុស្ស៊ីហើយអ៊ុយក្រែនក៏ធ្លាប់បានកំណត់គោលដៅទៅលើផ្លូវស្ពាននិងផ្លូវដែកប្រវែង19គីឡូម៉ែត្រនេះនៅក្នុងខែតុលាឆ្នាំ2022និងម្ដងទៀតនៅក្នុងខែកក្កដាឆ្នាំ2023ស្ពាននេះមានសារៈសំខាន់ក្នុងការទ្រទ្រង់ការវិលុកដល់យោធារបស់ទីក្រុងមូស្គូនៅភាគខាងត្បូងប្រទេសអ៊ុយក្រែនហើយទីក្រុងគៀវបានបញ្ញាថានឹងមានការវាយប្រហារនាពេលអនាគតដែលជាផ្នែកមួយដ៏កិច្ចខិតខំប្រឹងប្រែងរបស់ខ្លួនក្នុងការទាមទារយកតំបន់គ្រីមៀមកវិញទីប្រឹក្សាប្រធានាធិបតីអ៊ុយក្រែនលោក Mikhail Podolyak បាននិយាយនៅក្នុងខែមិថុនាថាគ្មានឆ្នេរខ្សាច់គ្មានតំបន់ទេសចរនិងសញ្ញាបំភាន់ផ្សេងទៀតនៃសន្តិភាពដែលធ្វើឡើងដោយរុស្ស៊ីនៅក្នុងឧបទ្វីបគ្រីមៀនោះឡើយលោកបានបន្ថែមថាគ្រីមៀគឺជាទឹកដីរបស់អ៊ុយក្រែនដែលកាន់កាប់ដោយរុស្ស៊ីនិងជាកន្លែងដែលសកលភាពយោធាកំពុងកើនឡើងហើយសង្គ្រាមពេញលក្ខណៈគឺកំពុងតែផ្ទុះឡើងហើយនេះគឺជាសង្គ្រាមដូចគ្នាដែលរុស្ស៊ីបានចាប់ផ្ដើមដោយចេតនាក្នុងការបន្លាយពូជសាសន៍ប្រឆាំងនឹងប្រជាជនអ៊ុយក្រែននិងស្វែងរកគោលដៅដើម្បីពង្រីកការឈ្លានពានរបស់ពួកគេនៅក្នុងតំបន់គ្រីមៀក៏មានយោធាដ៏សម្បើមដែលបម្រើជាមូលដ្ឋានដ៏ធំនិងកន្លែងផ្ទុកសម្ភារៈយោធារួមទាំងកងទ័ពរុស្ស៊ីគឺមានចេតនាលាក់បាំងគោលដៅទាំងនេះដោយដាក់ជនស៊ីវិលនៅជុំវិញពួកគេដើម្បីរារាំងការវាយប្រហារលោកក៏បានសម្ដៅទៅលើជនស៊ីវិលទាំងនេះថាជាអ្នកឈ្លានពានស៊ីវិលដោយបង្កប់ន័យថាពួកគេគឺជាផ្នែកមួយនៃកងកម្លាំងឈ្លានពាននិងជាយុទ្ធសាស្ត្រនៅក្នុងសកលភាពរបស់រុស្ស៊ីនៅឯតំបន់បេរូតក្នុងទឹកដីរុស្ស៊ីប្រជាជនបានអង្វរករដល់លោកពូទីនឲ្យជួយបញ្ឈប់ការវាយប្រហារដោយយន្តហោះគ្មានមូលដ្ឋានដោយលើកឡើងថាយើងចង់ឲ្យកូនកូនរបស់យើងមិនមានភាពភ័យខ្លាចក្នុងការចេញទៅក្រៅដោយមិនមានលឺសម្លេងស៊ីរ៉ែនដោយនេះគឺជាសារមួយដែលបានផ្ញើទៅកាន់ប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin តំបន់បេរូតគឺមិនមានសុវត្ថិភាពនោះទេដោយសារតែការវាយប្រហារនៅតែបន្តដំបូងឡើយក្រុមមួយដែលមានឈ្មោះថា Freedom of Resilience ដែលជាអ្នកទទួលខុសត្រូវចំពោះការវាយប្រហារទាំងនេះក្រោយមកយោធាអ៊ុយក្រែនក៏ចាប់ផ្ដើមប្រើប្រាស់យន្តហោះគ្មានមូលដ្ឋានទៅលើតំបន់នេះផងដែរហើយការវាយប្រហារទាំងនេះបានផ្ដោតទៅលើហេដ្ឋារចនាសម្ព័ន្ធសំខាន់ៗដូចជាស្ថានីយ៍ថាមពលជាដើមសារព័ត៌មានរុស្ស៊ីឯករាជ្យបាននិយាយថាប្រជាជនពីតំបន់ Voronezh និង Belgorod បានស្នើសុំជំនួយពីប្រធានាធិបតីរុស្ស៊ីនិងរដ្ឋមន្ត្រីការពារជាតិពួកគេបានត្អូញត្អែរពីការរងការវាយប្រហារជារៀងរាល់ថ្ងៃដោយយន្តហោះគ្មានមូលដ្ឋាននិងក្រុមផ្លោងប្រ
្រជាជនដែលរស់នៅក្នុងតំបន់ដែលរងការវាយប្រហារបាននិយាយអំពីជីវិតរបស់ពួកគាត់ថាយើងចង់ឲ្យកូនកូនរបស់យើងមិនមានភាពភ័យខ្លាចក្នុងការដើរចេញទៅក្រៅដោយមិនមានលឺសំឡេងស៊ីរ៉ែនហើយបច្ចុប្បន្នកុមារគឺមិនអាចទៅរៀននៅសាលាមត្តេយ្យឬសាលារៀនបាននោះទេដោយសារតែពួកគេត្រូវតែស្នាក់នៅក្នុងផ្ទះប្រជាជនដែលរស់នៅក្នុងតំបន់ទាំងនេះបានរាយការណ៍ថាបានបាត់បង់ផ្ទះសម្បែងនិងរថយន្តដោយសារតែការវាយប្រហារហើយពួកគេកំពុងតស៊ូស្វែងរកអាហារនិងថ្នាំពេទ្យផងដែរអ្នកស្រុកមួយចំនួនបានចាក់ចេញពីតំបន់នេះនៅពេលដែលការវាយប្រហារបានចាប់ផ្ដើមប៉ុន្តែពួកគេមិនបានទទួលជំនួយផ្នែកហិរញ្ញវត្ថុដើម្បីជួយពួកគេក្នុងការស្វែងរកកន្លែងស្នាក់នៅប្រកបដោយសុវត្ថិភាពនោះឡើយបន្ទាប់ពីថ្ងៃទី22ខែឧសភាពួកយើងបានចាក់ចេញពីផ្ទះព្រោះផ្ទះរបស់ពួកយើងរងការខូចខាតដោយការវាយប្រហារយើងបានព្យាយាមជួយជុលវាប៉ុន្តែស្ថានភាពគឺគួរឲ្យខ្លាចខ្លាំងណាស់នៅក្នុងខែមីនាឆ្នាំនេះយើងត្រូវបានចាក់ចេញពីផ្ទះរវែងដែលពួកយើងជួលដោយសារតែការវាយប្រហារជាច្រើនមកពីតំបន់ជិតខាងពេលនេះភូមិរបស់យើងស្ទើរតែបាត់បង់ទាំងស្រុងហើយយើងមិនទទួលបានជំនួយឬប្រាក់ដើម្បីជួយដល់ការបង់ថ្លៃផ្ទះនោះទេប៉ុន្តែពួកគេនៅតែគិតថ្លៃប្រមូលសម្រាប់ពីពួកយើង